លោកជាពេលមានអារម្មណ៍ថាព្រឺព្រឺដូចជាឃើញនាងគ្នាមិនដឹងអោះអោះខ្ញុំសុំទោសផងណាអរគុណណាដែលបានចូលរួមសកម្មភាពជាមួយពួកយើងបាទអរគុណទីសកម្មភាពពីសាអាណាមនុស្សស្រីដែលបងចេះស្ដារប្រាប់នោះមិនក៏មិនឃើញនាងចឹងប៉ុន្តែបងចេះស្ដារអង្គថាបានខនិយាយជាមួយនារីម្នាក់ហ្នឹងនៅក្នុងហាងកាហ្វេនេះពិតមែនណាអញ្ចឹងមាន12ករណីករណីទី1បើមិនបងចេះស្ដារត្រូវខ្មោចឡងតែថ្ងៃទេគឺមានតែគាត់ខុសឯងបើមើលក្នុងរូបទៅតាមកាមេរ៉ាសុវត្ថិភាពអ្មេចមិននេះឃើញបងចេះស្ដារខុសនិយាយជាមួយមនុស្សស្រីម្នាក់នោះច្បាស់ណាស់ចុះហេតុអីបានជាឃើញបងចេះស្ដារតែម្នាក់ឯងអញ្ចឹងអោះឬមួយក៏មានអ្នកណាម្នាក់លួចកាត់តរូបភាពទាំងអស់នេះនេះឯងពិតជាប្រកាយសន្និដ្ឋានមែនយើងសួរដូចឆោតឯងជាប៉ែឬក៏ជាបលិសគ្នាគ្រាន់តែសន្និដ្ឋានបែបគោលការណ៍វិទ្យាសាស្ត្រធម្មតាតែប៉ុណ្ណោះអោះមិនអីទេទោះជាយ៉ាងណាក៏គ្នាអរគុណឯងដែរដែលមកជួយគ្នាអូខេសម្លាញ់អញ្ចឹងថ្ងៃក្រោយជួបគ្នាអូខេជំរាបសួរលោកបាទសួស្ដីបងតើលោកត្រូវការអីដែរអូសូមហៅគូជិនៅមួយម៉ោងណាសូមចាំបន្តិចតើជាមនុស្សម្នាក់នឹងឬក៏អត់អាឡូបងចេស្ដាខ្ញុំបានជួបមនុស្សស្រីម្នាក់នោះហើយប៉ុន្តែមិនដឹងថាជាមនុស្សតែមួយដូចដែលបងនិយាយឬក៏អត់ទេអោះចេះចុះចាំខ្ញុំសាកថតឲ្យបងមើលណាសូមទោសផងអ្នកនាងខ្ញុំគិតថាអ្នកនាងគឺជាមនុស្សស្រីតែមួយដូចដែលរៀមច្បងខ្ញុំនិយាយប្រាប់ចឹងលោកជាស្ដានឹងឯងអឺអញ្ចឹងមានន័យថាអ្នកនាងឈ្មោះរាជនីពិតមែនអោះខ្ញុំឈ្មោះវិសាលជាមិត្តរួមចំនួនប្អូនរបស់បងជាស្ដាអញ្ចឹងគួរជាមួយគ្នាសិនមកព្រោះថាពួកយើងអាចនឹងមានរឿងនិយាយជាមួយគ្នាវិញឆ្ងាយទៀតបាទណានេះណានេះជួបបងចេស្ដានៅកន្លែងណាលោកចេស្ដាជម្រាបថាយើងមិញគឺបែបនឹងឯងបងចេស្ដាប្រាប់ថាអ្នកនាងនឹងរឿងត្បូងតន្ទឹមមួយនេះមែនទេចា៎ព្រោះនាងខ្ញុំគឺជាមនុស្សដែលស្រឡាញ់នៅរបស់បុរាណអូអញ្ចឹងត្រូវគ្នាជាមួយបងចេស្ដាហើយគាត់ជាអ្នកបុរាណវិទ្យាមិនមែនទេអ្នកបុរាណវិទ្យាគឺជាអ្នកដែលបានសិក្សានិងដឹងពីរឿងវត្ថុបុរាណផ្សេងផ្សេងចំណែកនាងខ្ញុំគ្រាន់តែជាមនុស្សស្រឡាញ់របស់បុរាណតែប៉ុណ្្នឹងឯង
នេះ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 តំបងតើមួយហ្នឹងវាពាក់ព័ន្ធជាមួយនឹងរឿងក្តីដែលខ្ញុំមើលខុសត្រូវបើសិនជាអ្នកនាងដឹងរឿងនេះពិតមែនអ្នកនាងអាចជួយឲ្យខ្ញុំរកមុខឃាតករឃើញរឿងខ្លះថ្មីត្បិតតែយើងដឹងក៏ពិតមែនតែក៏មិនអាចនិយាយបានមែនទេអូអញ្ចឹងមានន័យថាអ្នកនាងដឹងរឿងនេះពិតមែនត្បូងតទៅនេះគឺជាចំណែកនៃគ្រឿងលម្អកាយហើយអាចដាក់ប្រើជាមួយនឹងជីក៏បានដែរឯចំណែកផ្សេងផ្សេងទៀតគឺស្ថិតនៅជាមួយនឹងនាងខ្ញុំហើយខ្ញុំបានវាមកក្នុងឋានៈជាអ្នកស្រឡាញ់នៅរបស់បុរាណហើយនាងខ្ញុំក៏បានព្យាយាមស្វែងរកចំណែកដែលបានបាត់ទៅនៅពេលនេះគឺវានៅជាមួយនឹងមិត្តភក្តិរបស់លោកឆាប់លើកទៅរៀមច្បងរបស់លោកប្រហែលជាផ្ទះសាណាហើយមិនក៏នៅនេះនឹងថាបងចេះស្ដាប់ទេមកអំបីមិញនេះលោកប្រាប់ខ្ញុំថាលោកចង់ផ្ញើរូបរបស់ខ្ញុំយកទៅឲ្យលោកចេះស្ដាប ថាម៉េចនឹងវិសាហេតុអីក៏ឯងមិនផ្ញើរូបឲ្យបងឬក៏ឯងចង់ឲ្យបងទៅយកខ្លួនឯងមិនបាច់ទេប្រាប់គេទៅថាថ្ងៃនេះនេះខ្ញុំមិនទំនេរបើសិនជាគេចង់ជួងសុំថ្ងៃស្អែកបងមួយរសៀលវាងាយស្រួលជាងអឡូមកចេះស្ដាប៉ុណ្ណឹងសិនចង់ចាំនៅតែទៅវិញម៉េចក៏នៅនឹងដឹងថាបងចេះស្ដាចង់ជួងខ្ញុំដឹងនៅអ្វីដែលគេចង់ដឹងហើយក៏បានលឺនៅអ្វីដែលចង់លឺជាងនេះអញ្ចឹងមានន័យថាអ្នកនាងដឹងរឿងបងចេះស្ដាប់ដែរមែនទេចា៎ជាពិសេសគឺរឿងរបស់លោកចេះស្ដាប់នេះឯងថ្ងៃនេះខ្ញុំសំលៀកសិនហើយណាចាំជួបគ្នាថ្ងៃក្រោយអូអ្នកនេះជូនពរកូនរីករាយថ្ងៃខួបគម្រប់ចប់ពីណាកូនហើយម៉ាក់ជូនពរកូននេះឲ្យមានសុភមង្គលណាអរគុណណាម៉ាក់ចាកូនសុភីតើពេលណាទៅទៅម៉ាក់អាចផ្លាស់ប្ដូរពាក្យនេះថាម៉ាក់សូមជូនពរថ្ងៃអាពាហ៍ពិពាហ៍របស់កូនទៅនេះម៉ាក់សួរកូនតាមត្រង់ណាពួកកូនទាំងពីរជាប់ពាក្យជាមួយនឹងគ្នាយូរហើយហើយពេលណាទៅរៀបការទៅអឺកាប់ទៅបងចេស្ដាគាត់ម៉ាក់គាត់នៅមិនទាន់រកឃើញចម្លើយនៅក្នុងចិត្តគាត់ឃើញឡើយហ្នឹងហើយនេះតើគាត់បណ្ដាលឲ្យគេទៅរកចម្លើយនៅក្នុងចិត្តដល់ពេលណាទៅនេះដល់ពេលចាស់មែននេះកូនស
សភីម៉ាក់ចាំមិនបានទេណាកូននេះម៉ាក់ចង់ពោចៅហើយម៉ាក់នេះចាំចៅផ្ទះសាខាងណាកូនម៉ាក់អាថ្ងៃនេះគឺជាថ្ងៃកំណត់គួភ្ជាប់ពាក្យរបស់កូនមែនអត់អញ្ចឹងម៉ាក់កុំស្ដីឲ្យកូនអីណាចាចេញសាម៉ាក់ចាញ៉ាំទឹកគាត់ចាអរគុណច្រើនញ៉ាំទឹកកូនមកធ្វើការសៀងអងអោះសុភាយ៉ាងម៉េចទៅហើយបងចេស្ដាមកហើយនៅអូមកហើយតានេះគាត់កំពុងតែអង្គុយជាមួយខ្ញុំអឺយើងកំពុងរៀបចំញ៉ាំបាយឥឡូវហើយអញ្ចឹងឯងចុះមហូបឆ្ងាញ់ដែរអត់អឺវិសាលប៉ណ្ណឹងសិនបានទេណាព្រោះខ្ញុំជាប់និយាយទូរស័ព្ទបងចេស្ដាបន្ទោខ្ញុំខ្លាំងណាស់នេះសុភាបងចេះស្ដាយបងមិនមានពាក្យអីនិយាយក្រៅពីពាក្យសុំទោសនេះទេណាបងចេះស្ដាយអូនសុំសួរបងរឿងមួយបានអត់នៅក្នុងចិត្តបងនៅមានអូនឬអត់មិនក៏អូនសួរបងអញ្ចឹងគឺការពិព្រឹកមិញនេះម៉ាក់ក៏បានសួរអូនពីរឿងមង្គលការយើងទាំងពីរនាក់
អូនក៏ឆ្លើយប្រាប់ម៉ាក់តាមអ្វីដែលបងប្រាប់អូននឹងឯងចំពោះអូនចាំយូរប៉ុណាក៏មិនមានបញ្ហាដែរសំខាន់ឲ្យតែអូននៅក្នុងចិត្តបងរហូតទៅសូភីបងពិតជាមានអ្នកណាពិតមែនគឺបងមានតែអូនតែម្នាក់ហ្នឹងមកមានអ្នកណាក្រៅពីអូនមិនមែនមានន័យថាបងមានអូនក្នុងចិត្តបងរហូតណាកាលពីពួកយើងនៅរៀនអូនឃើញបងគិតតែពីទាត់បានរហូតហ្នឹងគ្មានចាប់អារម្មណ៍ស្រីណាទេអូនគិតថាអូនគឺជាមនុស្សដែលសំណាងដែលបាននៅក្បែរបងអូននិយាយត្រូវអត់សូភីបងពិតជាមានអ្នកណាពិតមែនកាលពីព្រឹកមិញបងមកយឺតនោះគឺដោយសារតែបងទទួលការងារនឹងឯងបងមានកដោអូនណានេះដែរមិននេះគឺជាកដោគម្រប់ខួបថ្ងៃឆ្លប់ពីរបស់យើងនេះគឺជាកដោរបស់អូនអរគុណណាធ្វើតែបាត់តកានេះវាគ្មានតម្លៃប៉ុន្តែវាមានតម្លៃណាស់ព្រោះថាវាចេញពីទឹកចិត្តរបស់បងសុភីបងដូចជាងួយគេណាបងសុំគេតិចមែនណាអេបងចេស្ដាហើយមកគេងឲ្យត្រង់នឹងនេះបងសុំគេងត្រង់នេះមកសន្ទុះសិនណាបងងប់ឡើងអូនគិតថាមិនចាំធ្លាក់មកច្រើនទេនេះតោះតោះមិនចឹងទេចង់ដឹងហេតុផលអ្វីបានជាថ្លៃចោលចេញមិនប្រាប់អូនមួយម៉ាត់សុខសកលឬបងទេបាត់មិនអានិនម្នាក់នេះនៅរំទងម្នាក់អើយឈឺក៏ឈឺស្រលាញ់ក៏នៅ
srolan chong sap veng mon dech nyon thua mon ban e ti ni na rong chap bong pru ta piet srolan srolan thua oi ngop ngol phleng bong mon ban tu vet ni ok kdai song sa chaul o chu ko chu srolan ko ne srolan chong sop wen pa det nyon thua mon ban e ti ni na rong chap bong pru ta piet srolan srolan thua oi ngop ngol phleng bong mon ban ni ok nai song san prom thua ngong ngong tu ke ti ti trom ban krom ya ba dong ne rung cham của anh lang mà tìm đi. Tới tới cái lấy của anh vinh tư. Ô con nà lục vi san. Đại ban bắt đầu đầm lại anh chung đặt hạn đi. Nên nó cái chuyện mà tăng thoải mái. Mà dừng thua vi bên này. Rồi có chỉ nhạc phụng đăng thả dưới chỉ nhạc vừa mình khá này. Còn tay bóng không phải nói dù vậy. Còn tay sẽ mọi việc có ba lắm. Vì mình ai chỉ tích kẹt như ba này. Còn tay vì rụng khăn chất tích.